bà số đây bong bồn phục mai tặng ó đây để dùng tam đan nó quan trơ từ lưỡi channel bọc nhóm mà bà nó top security mà channel bọc nhóm á nên nó thì thay nếu nhầm chọn nom từ lưỡi ở bong bong bồn phục mai tặng ó bạn khơi nơi protocol mày bọc hàng nhóm nó cứ thà cameraสวัสดิភាពបបងបើឲ្យមើលក្នុងរូបក្នុងវីដេអូដែលខ្ញុំ live លើហ្នឹងបាទในการខ្ញុំ live ចេញពីកុំព្យូទ័រវាអត់ច្បាស់បន្តិចបងបាទហើយលក្ខណៈពិសេសរបស់កាមេរ៉ាហ្នឹងគឺពេលដែលបងទិញហើយបងនឹងទទួលបាននៅ memory 128GB ហើយតម្លៃហ្នឹងគឺតែ$35ទេហើយមានការធានា1ឆ្នាំជូនបងទាំងអស់គ្នាជូនបងប្អូនទាំងអស់គ្នាហ្មងណាធានា1ឆ្នាំហើយ free ដឹកសម្រាប់នៅក្នុងភ្នំពេញហើយនឹងទៅបណ្ដាខេត្តគឺខាងបងជាអ្នកចេញមែនណាខេត្តអត់មានចេញអីអស់ច្រើនទេបងកំណះតែ5000ទេចឹងហើយមានការធានា1ឆ្នាំពីខាងបងអូនមកណាហើយកាមេរ៉ាហ្នឹងគឺយើងអាចយកដាក់ទៅតាមមុខផ្ទះដាក់ក្នុងផ្ទះអីអាស្រ័យលើការពេញចិត្តរបស់បងហើយទំហំដែលបងទទួលបានហ្នឹងគឺ110x8x2 HD មកណាកាមេរ៉ាហ្នឹង waterproof ទៀត waterproof ហ្នឹងបានន័យថា IP166 បានន័យថាវាអត់ចូលទឹកទេនៅពេលដែលបងដាក់ខាងក្រៅផ្ទះដាក់អីបានធម្មតាបងប៉ុន្តែបើបងចង់បានប្រភេទមួយទៀតក៏ខាងបងអូនមានដែរហ្នឹងបាន 128G 128G ដូចគ្នាអីដូចគ្នាប៉ុន្តែកាមេរ៉ាមួយទៀតហ្នឹងគឺតែ45រៀលទេអាហ្នឹងមានថ្មបានតែកាមេរ៉ាហ្នឹងពេលដែលបងដាច់ភ្លើងដាច់អីក៏អត់មានបញ្ហាអីដែរដាច់ភ្លើងដាច់អីបងអាចទៅនេះបានធម្មតាមើលអីបានធម្មតាមាន Wi-Fi ចេញពីនឹងធម្មតាហ្នឹងហ៎បងហើយខាងបងអូនមានធានាជូនបងប្អូនហើយកាមេរ៉ាហ្នឹងមិនមែនតែអាយុកាលរបស់វាយើងប្រើចង់3 4ឆ្នាំ5ឆ្នាំវិញក៏អត់ទាន់មានបញ្ហាដែរអត់ទាន់មានបញ្ហាទេហើយបើសិនជាបងប្អូននេះពេញចិត្តអីអាចតាក់ទងមកលេខខ្ញុំបានមកណា069 077 9920 09មកណាឬក៏ឆាតទៅតាម comment ទៅលើ YouTube របស់ខាងខ្ញុំពីក្រោមក៏បានឬក៏បងឆាតមកក្នុង Telegram របស់ខ្ញុំបាន067អធិស្ឋាន069 077 9920 09មកណាមកឆាតមកហ្នឹងសាកសួរព័ត៌មានទៅអត់អីទេខាងខ្ញុំ free ជូនធានាទៅលើផលិតផលរបស់ខ្ញុំបើសិនជាយកទៅមានបញ្ហាខាងខ្ញុំដូរជូនវិញហ្មងបើអតិថិជនរបស់ខ្ញុំជាច្រើនគាត់យកទៅឲ្យតែខ្ញុំសួរគាត់ថាបើមានបញ្ហាគាត់ដូរវិញតែអតិថិជនរបស់ខ្ញុំជាទូទៅគឺយកទៅអត់ដែលមានបញ្ហាខ្ញុំយកធានាបើខ្ញុំលក់ផលិតផលគឺខ្ញុំលក់ទាំងផលិតផលហើយខ្ញុំលក់ទាំងកេរ្តិ៍ឈ្មោះបើសិនរបស់ខ្ញុំយកទៅអត់ល្អបងអាច comment បងអាចជេរបងអាចថាបានប៉ុន្តែគាត់ថាបើសិនជាមានបញ្ហាបងជួយឆាតមកខ្ញុំឲ្យប្រាប់ខ្ញុំថាមានបញ្ហាអីខ្ញុំដូរជូនត្រូវដូរត្រូវធ្វើព្រោះឲ្យបងអូនមករកគឺយកកិត្តិយសមកបងអូនអត់ចង់បានចំណេញ5រៀល6រៀលអីចំណេញ1រៀល2រៀលហ្នឹងហើយដើម្បីយកកិត្តិយសមកឲ្យបងអន់ចិត្តទាំងបងទាំងខ្ញុំពេលដែលទិញអីវ៉ាន់ទៅគឺអត់ចង់ទេអត់ចង់បានថាអីវ៉ាន់ហ្នឹងអត់ល្អទេទាំងខ្ញុំវិញបើខ្ញុំបោះអត់ល្អក៏ខ្ញុំអត់លក់ឲ្យបងប្អូនទាំងអស់គ្នាដែរអត់ណាចឹងអរគុណចំពោះការតាមដានទស្សនានៅ channel របស់ខ្ញុំណាចឹងជួយ subscribe របស់ខ្ញុំ channel ទៅដើម្បីទទួលបាននៅវីដេអូថ្មីនៅពេលដែលខ្ញុំផុសនឹងដំណឹងថ្មីពេលដែលបងពេញចិត្តឬបងត្រូវការបងអាចមើលទៅចង់បានកាមេរ៉ាសុវត្ថិភាពអីចឹងទៅដាក់តាមផ្ទះអីបងអាចសួរខ្ញុំមកឬក៏បងទិញផលិតផលផ្សេងអីហ្នឹងបងថាមើលទៅថាបើសិនជាពេញចិត្តបងអាចតាក់ទងមកខ្ញុំមកណាបាទអរគុណហើយសូមជួយ subscribe channel របស់ខ្ញុំផងណាដើម្បីទទួលបាននៅវីដេអូថ្មីបានអរគុណជំរាបលា